ឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញអំពីការបង្កើតនៅអក្សរ 3D នៅក្នុង Adobe Photoshop ដែលមាន animate ស្រាប់ដែលមាន tool ស្រាប់នៅក្នុង Photoshop ហើយ Photoshop នោះគឺត្រូវមាន version CS6 ឡើងបាទជាដំបូងហើយវាមានលក្ខណៈងាយស្រួលបាទជាដំបូងខ្ញុំសូមធ្វើការបង្កើតនៅ layer 1បាទយក file newឬក៏យើងចុច control n បាទខ្ញុំសូមធ្វើការបង្កើតយកទំហំរហូត1600បាទ500អូខេខ្ញុំបង្កើតនៅ background មួយហើយបាទបន្តមកទៀតខ្ញុំសូមធ្វើការសរសេរនៅអក្សរខ្ញុំចុចទៅលើ toolខ្ញុំសូមតេស្តពី 3D បាទបាទនេះគឺជាអក្សររបស់ខ្ញុំខ្ញុំសូមដូរពណ៌ឲ្យមានលក្ខណៈស្រស់ជាងនឹងបន្តិចបាទទៅជាពណ៌ក្រហមបាទខ្ញុំសូមធ្វើការថែម stroke វាបន្តិចបាទសូមធ្វើការដាក់ពណ៌ខៀវអញ្ចឹងទៅបាទអូខេឥឡូវនេះខ្ញុំមានអក្សរនេះហើយពេលខ្លះមិនចាំបាច់ដាក់ style struck ក៏បានយើងអក្សរធម្មតាបាទយើង select ទៅលើ layer នេះបន្តមកទៀតយើងចុចទៅលើ tool មួយពាក្យថា 3D new 3D extrusion from select layer ដល់ពេលដែលយើង select ទៅលើ layer នៃអក្សរនេះគឺវា auto load ឲ្យយើង automatic បន្តមកទៀតនេះគឺជាការសរេបាទនេះគឺជាការសរេបាទនេះគឺជាការសរេដែលអាចឲ្យធ្វើ 3D បានបាទនេះបាទគឺវាមានកម្រាស់តែម្ដងបាទនេះគឺវាមានលក្ខណៈងាយស្រួលដែលអាចធ្វើឲ្យអក្សររបស់លោកនេះអាច 3D បានដោយប្រើនៅ Adobe Photoshop CS6 ដែលគ្រាន់តែសរសេរនៅអក្សរនោះរួចហើយបន្តមកទៀត select លើ layer ហើយស្វែងរក tool 3D ហើយ select យកពាក្យថា new 3D extraction from select layer ជាការស្រេចសូមអរគុណចំពោះការបង្ហាញអំពី Adobe Photoshop ដែលអាចធ្វើ 3D បាន